ម្លាំងនគរបាលខណ្ឌសាសោកបានចាប់បពួកក្រុមជនសង្ស័យចំនួន3នាក់បន្ថែមទៀតពាក់ព័ន្ធទៅនឹងករណីឆក់កាបូបជនបរទេសយកលុយបានជិត600ដុល្លារក្រុមជនសង្ស័យចំនួន3នាក់បន្ថែមទៀតត្រូវបានកម្លាំងនគរបាលប្រមត្តនខណ្ឌសាសោកបានសហការជាមួយកម្លាំងការិយាល័យនគរបាលប្រមត្តនកម្រិតស្រាលរាជធានីភ្នំពេញបានធ្វើការខកខានពាក់ព័ន្ធទៅនឹងករណីឆក់កាបូបពីជនបរទេសយកលុយបានជិត600ដុល្លារកាលពីវេលាម៉ោង10ព្រឹកខែសីហាឆ្នាំ2017នៅថ្ងៃទី30នៅតាមដៃផ្លូវ2004ភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌសាសុកលោកយឹមសពុទ្ធនាយផ្នែកនគរបាលប្រមត្តនខណ្ឌសាសុកបានដឹងថាមុនខកខ្លួនក្រុមជនសរសៃ3នាក់បន្ថែមទៀតនេះបន្ទាប់ពីបាក់ពួកមួយក្រុមនេះបានធ្វើសកម្មភាពឆក់កាបូបពីជនបរទេសហើយក៏បានជិះគេខ្លួនចូលមកកាន់ដីឡូមួយកន្លែងនៅភូមិទំនប់មួយសង្កាត់ភ្នំពេញមួយខណ្ឌសាសុកហើយសម្បត្តិកិច្ចបានសុំកោការទៅកាន់ប្រះរាជញ្ញាដើម្បីឆែកឆេរកាមេរ៉ាសុវត្ថិភាពតាមបណ្ដឹងរបស់ជនគ្រោះទើបកំណត់មុខសញ្ញាក្រុមជនសង្ស័យបាន2នាក់យកទៅសាកសួររហូតដល់វេលាម៉ោង5ល្ងាចថ្ងៃទី30ខែសីហានៅចំណុចក្នុងបន្ទប់ផ្ទះសំណាក់យហោ TT2 ភូមិគោកឃ្លៀងសង្កាត់គោកឃ្លៀងកំពុងសម្បត្តិកិច្ចបានឈានទៅដល់ការខកខ្លួនជនសង្ស័យទាំង3នាក់បន្ថែមទៀតនៅក្នុងបន្ទប់លេខ202យកមកធ្វើការស៊ើបនាំសូមរំលឹកថាការពីវេលាម៉ោង10ព្រឹកថ្ងៃទី30ខែសីហា2017នៅតាមដៃផ្លូវ2004ភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌសសុកមានក្រុមជនសង្ស័យ3នាក់បានធ្វើសកម្មភាពឆក់កាបូបពីជនបរទេសយកលុយបានជិត600ដុល្លារហើយបានជិះគេចខ្លួនចូលទៅកាន់ដីឡូមួយកន្លែងដែលជាផ្ទះទិញលក់អេតចាយ។